បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទ Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញខាង Channel សមាគមកម្ពុជាមាន3សេវាកម្មទី1ទទួលការ promote Channel ទី2ទទួលការបង្គ្រប់ម៉ោងហើយទី3ទទួលសិស្សរៀន YouTube តាមប្រព័ន្ធអនឡាញបាទអរគុណច្រើនអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងមេរៀនមួយទៀតពាក់ព័ន្ធនឹងការផ្លាស់ប្ដូរ recovery លេខទូរស័ព្ទតើក្នុង email របស់យើងអាចផ្លាស់ប្ដូរតួលេខទូរស័ព្ទបានដែរឬទេបងប្អូនទាំងអស់គ្នាតែងតែច្រឡំជាមួយនឹងការដាក់លេខទូរស័ព្ទក្នុង email ការដាក់លេខទូរស័ព្ទជាមួយ YouTube ការដាក់ជាមួយនឹង Epson អញ្ចឹងលេខទាំង3នេះគឺបងប្អូនគ្នាមិនតម្រូវឲ្យដាក់តែមួយលេខទេគឺអាចដាក់លេខផ្សេងគ្នាក៏បានពេលដែលបងប្អូនគ្នាបង្កើត email ដាក់លេខទី1បងបង្កើត YouTube ហើយបាក់ verify លេខទូរស័ព្ទហ្នឹងដាក់លេខក្រៅពី email យើងក៏បានដែរលេខទូរស័ព្ទណាក៏បានដែរឲ្យតែ verify បានអូខេព្រោះលេខទូរស័ព្ទខ្លះបើសិនយើងដាក់ verify ច្រើនពេកវាលែងឲ្យដាក់ហើយអញ្ចឹងយើងត្រូវតែផ្លាស់ប្ដូរលេខថ្មីអញ្ចឹងចំណុចដែលយើងដាក់លេខទូរស័ព្ទចូលទៅកាន់ YouTube ហ្នឹងគឺអត់តម្រូវទេបងប្អូនគ្នាលេខណាក៏ដាក់បានដែរឲ្យតែវា verify បានព្រោះលេខនេះដាក់ទៅហើយវាលែងត្រូវការទៀតហើយលើកលែងតែលេខក្នុងទូរស័ព្ទដៃក្នុង email ទេលេខទូរស័ព្ទដៃក្នុង email កាលណាយើងបើក two step គឺមានបញ្ហាបើសិនជាយើងភ្លេចឬក៏បាត់លេខទូរស័ព្ទហ្នឹងណាគឺមានបញ្ហាគឺចូល email ខ្លួនឯងអត់កើតទេអញ្ចឹងឥឡូវនេះយើងធ្វើការផ្លាស់ប្ដូរបើសិនជាបងប្អូនទាំងគ្នាគ្រោងនឹងឈប់ប្រើប្រាស់លេខនោះតើយើងផ្លាស់ប្ដូររបៀបម៉េចអូខេអញ្ចឹងទី1បងប្អូនគ្នាសូមចូលទៅកាន់ app របស់ email បងប្អូនគ្នាណាសូមចូលទៅកាន់ email បងប្អូនគ្នាប្រើតែ app បងប្អូនណាតមកទៀតបងប្អូនគ្នាឃើញកន្លែងនេះគឺសញ្ញាត្រេ3គ្រាប់នេះបាទត្រេ3ធ្នូហ្នឹងបងប្អូនគ្នាទាញជាក្រុមតិចមកមានពាក្យថា setting ណាកន្លែងនេះ setting បាទចុច setting តមកទៀតបងប្អូនគ្នាសូមជ្រើសរើស account មួយណារបស់បងប្អូនគ្នាដែលធ្វើការផ្លាស់ប្ដូរដើម្បីត្រួតពិនិត្យណាអូខេបាទតមកទៀតបងប្អូនគ្នាសូមជ្រើសរើសពាក្យថា manage your Google accountបាទបន្ទាប់ពីចុច manage your Google account ហើយបងប្អូនគ្នានឹងឃើញមកដល់ទីនេះគឺជាមួយ home របស់ email បងប្អូនគ្នាបាទហើយកន្លែងនេះគឺ personal information បាទបងប្អូនគ្នាត្រូវដឹងណា personal information នេះគឺมันអាចឲ្យគេឃើញបានទេជាមួយនឹងថ្ងៃខែឆ្នាំកំណើតហើយលេខ password បាទថ្ងៃខែឆ្នាំកំណើតបងប្អូនគ្នាសួរខ្លះដាក់លេខត្រូវបានអត់ដាក់លេខខុសបានអត់ថ្ងៃខែឆ្នាំកំណើតពិតបានអត់ឬមិនពិតបានអត់បាទពិតក៏បានមិនពិតក៏បានប៉ុន្តែសំខាន់នៅពេលដែលបងប្អូនគ្នាភ្លេច password ត្រូវតែចាំលេខតញ្ញាណសំទោសថ្ងៃខែឆ្នាំកំណើតហ្នឹងណាបើសិនជាបងប្អូនដាក់មិនត្រូវជាមួយតញ្ញាណបានទេសូមឲ្យចាំត្រូវកត់ទុកថា email នេះគឺថ្ងៃខែឆ្នាំកំណើតថ្ងៃនេះឆ្នាំនេះតោះនេះទោះបីដាក់ខុសក៏បានដែរសំខាន់យើងឲ្យចាំកត់ឲ្យចាំខ្លួនឯងបាទនេះគឺជា recovery លេខទូរស័ព្ទនិង email តោះនេះឥឡូវនេះខ្ញុំសូមធ្វើការដក recovery email នេះមួយចេញអូខេដកមួយចេញណាបាទដកដុល្លារនេះដកចេញខ្ញុំផ្លាស់ប្ដូរ recovery ថ្មីបាទអញ្ចឹងយើងចូលទៅកាន់ទៅដូររបៀបម៉េចបើសិនជាយើងចុចលើវាបាទចុចទៅលើវាអញ្ចឹងកន្លែង recovery email នេះយើងចុចកន្លែងទៀតមកបាទណាយើងចុចបន្តទៀតបាទអញ្ចឹងវាទាមទារឲ្យយើងដាក់លេខកូដសម្ងាត់ដើម្បី log in ចូលទៅកាន់ email យើងដើម្បីធ្វើការផ្លាស់ប្ដូរនៅ recovery email ហ្នឹងតោះនេះបងប្អូនគ្នាតោះឥឡូវយើងធ្វើការផ្លាស់ប្ដូរ recovery email មុនបន្តមកទៀតខ្ញុំធ្វើការផ្លាស់ប្ដូរ recovery លេខទូរស័ព្ទបន្តទៀតបាទអូខេតោះឥឡូវយើងធ្វើការដាក់លេខកូដចូលបាទអញ្ចឹងចំណុចសំខាន់ជាងគេរបស់ email យើងត្រូវតែកុំឲ្យគេឃើញលេខ password គេឃើញអានេះអត់អីទេបាទគេឃើញអាហ្នឹងអត់អីទេគេឃើញលេខទូរស័ព្ទអត់អីទេប៉ុន្តែកុំឲ្យគេឃើញលេខ password ចាំឲ្យច្បាស់បងប្អូនគ្នាបាទតមកទៀតសូមចុចបន្ទាប់បាទអញ្ចឹងចំណុចត្រង់នេះគឺយើងធ្វើការផ្លាស់ប្ដូរតែម្ដងឥឡូវនេះខ្ញុំសូមធ្វើការដក email នេះចេញលែងឲ្យវា alert មកហើយអញ្ចឹងខ្ញុំសូមបដូរមកកាន់ email មួយទៀតអូខេបាទអញ្ចឹងខ្ញុំសូមបដូរមកកាន់ email នេះវិញបាទ007@gmail.com បាទអូខេឥឡូវខ្ញុំសូមធ្វើការផ្លាស់ប្ដូរ recovery email អញ្ចឹងខ្ញុំសូម save អូខេអញ្ចឹងធ្វើការ update បាទត្រូវបាន update អញ្ចឹងនេះ recovery email ខ្ញុំត្រូវបានផ្លាស់ប្ដូរហើយអញ្ចឹងខ្ញុំលែងត្រូវការ email មុនហើយ
តោះនេះចឹងនេះគឺ email ថ្មីជាមួយនឹង email information default ហើយនឹង email ថ្មីដើម្បី recovery កាលណាខ្ញុំភ្លេច password ឬភ្លេចអីខ្ញុំអាច recovery email នេះមកវិញបានដើម្បីយក password ក៏ដូចជាយកលេខកូដមកវិញតាមរយៈ email មួយទៀតឥឡូវនេះខ្ញុំសូមធ្វើការផ្លាស់ប្ដូរលេខទូរស័ព្ទបងប្អូនអរគ្នាដែលសួរថាលោកគ្រូតើអាចផ្លាស់ប្ដូរលេខទូរស័ព្ទបានអត់ក្នុង email យើងបាទផ្លាស់បានណាផ្លាស់បានតោះឥឡូវយើងផ្លាស់ប្ដូរទាំងអស់គ្នាពេលយើងចុចចូល email លេខទូរស័ព្ទនេះអញ្ចឹងវានឹង confirm លេខទូរស័ព្ទយើងតោះនេះអញ្ចឹងបងប្អូនសូមចុចលើលេខទូរស័ព្ទនេះមកបាទបន្តមកទៀតបងប្អូនសូមចុច edit បាទចុច edit ហើយវាទាមទារ password បងប្អូនអរគ្នាម្ដងទៀតបាទឥឡូវយើងដាក់ password ម្ដងទៀតណាកាលណាយើងចង់បដូរអ្វីមួយវាត្រូវការ password បើយើងអត់មាន password ទេយើងដូរអត់បានទេតើអត់អ្នកដែលទិញលេខទិញសុំទោសទិញ channel គេឬទិញ absent គេទិញ email អីហ្នឹងគេត្រូវការឲ្យម្ចាស់ដើមដូរឲ្យយើងឥឡូវយើងធ្វើការផ្លាស់ប្ដូរលេខ password សុំទោសដាក់ password ចូលជាស្រ័យបាទបន្ទាប់ពីយើងដាក់ password ហើយបងប្អូននេះសូមចុចបន្ទាប់បាទ next បាទអញ្ចឹងចំណុចត្រង់នេះគឺបងប្អូននេះអាចដូរលេខទូរស័ព្ទបានហើយតោះនេះអាចដូរលេខទូរស័ព្ទបានគ្រាន់តែចុច edit មកបាទអូខេនេះហើយចុចលើវាមកបងប្អូននេះសុំទោសសូមចុច update number បាទនេះ update number ហើយបងប្អូននេះអាចវាយលេខទូរស័ព្ទចូលថ្មីបានបាទឥឡូវនេះខ្ញុំសូមធ្វើការដូរលេខតែម្ដងអូខេលេខទូរស័ព្ទដៃយើងគឺប៉ុន្មានមិញបូក855ត្រូវទេបាទខ្ញុំសូមដាក់ចិត្ត1 3ក្រេ8 35បាទអូខេចុច next នេះអញ្ចឹងបានធ្វើការផ្លាស់ប្ដូរហើយបងប្អូនអញ្ចឹងយើងចុច get code ដើម្បី confirm លេខទូរស័ព្ទថ្មីអញ្ចឹងបងប្អូនសូមចុច get code ចុច get code ណានេះអញ្ចឹងលេខកូដនឹងផ្ញើមកកាន់លេខទូរស័ព្ទថ្មីរបស់យើងបាទនេះគឺ870011បាទអញ្ចឹងយើងវាយចូលមក870011បាទបន្តមកទៀតយើងដាក់ verify ណាចុច verify បាទអូខេលេខទូរស័ព្ទត្រូវបានផ្លាស់ប្ដូរបាទនេះជាការផ្លាស់ប្ដូរលេខទូរស័ព្ទជាមួយនឹង recovery ទូរស័ព្ទនិង recovery email បាទអូខេបងប្អូននេះណាដូចជាការទិញ channel ដែរនៅពេលដែលយើងទិញ channel គេទិញ email គេយើងត្រូវការផ្លាស់ប្ដូរឡើងហ្នឹងណាទាំង recovery email និង recovery លេខទូរស័ព្ទដើម្បីក្លាយជារបស់យើងវិញអញ្ចឹងចំណុចត្រង់នេះខ្ញុំសូមបញ្ជាក់តិចមុននឹងទិញផគេសូមឲ្យម្ចាស់ដើមហ្នឹងដូរឲ្យយើងសិនទើបវាដំណើរការល្អជាងយើងដូរខ្លួនឯងកាលណាយើងដូរខ្លួនឯងវាទាមទារឲ្យវាទៅ confirm code ជាមួយលេខទូរស័ព្ទម្ចាស់ដើមអញ្ចឹងសូមឲ្យម្ចាស់ដើមធ្វើការផ្លាស់ប្ដូរឲ្យយើងផ្លាស់ប្ដូរលេខទូរស័ព្ទនិងផ្លាស់ប្ដូរ recovery លេខ email ឲ្យយើងតោះនេះបងប្អូនខ្ញុំសូមបញ្ជាក់កន្លែងហ្នឹងបន្តិចចំពោះអ្នកដែលទិញ channel គេមកប្រើប្រាស់ជាមួយនឹងការប្រើប្រាស់ email របស់គេណាអូខេហើយយើងសូមធ្វើការផ្លាស់ប្ដូរ password ចុងក្រោយគេសូមធ្វើការផ្លាស់ប្ដូរ password បាទអរគុណច្រើនអញ្ចឹងវីដេអូនេះខ្ញុំសូមតែបង្ហាញពាក់ព័ន្ធនឹងការផ្លាស់ប្ដូរ recovery email និង recovery លេខទូរស័ព្ទទេដើម្បីឲ្យបងប្អូនដឹងច្បាស់កាន់តែច្បាស់ជាមួយនឹងការផ្លាស់ប្ដូរនេះតើប្ដូរបានឬមិនបានហើយសូមបញ្ជាក់មួយទៀតអ្នកដែលទិញ channel គេសូមឲ្យម្ចាស់ដើមជាអ្នកដូរសំណួរសួរថាតើយើងដូរខ្លួនឯងបានអត់នៅពេលយើងទិញហើយបាទដូរបានដូចគ្នាប៉ុន្តែគ្រាន់តែការ confirm ហ្នឹងវាត្រូវការពេលវេលាយូរជាងម្ចាស់ដើមជាអ្នកដូរបើមិនសិនជាម្ចាស់ដើមជាអ្នកដូរតាម play ទេប៉ុន្តែគេគ្រាន់តែត្រូវការកូដពីលេខទូរស័ព្ទបងប្អូនអរគ្នាដូចមិញអញ្ចឹងណានៅពេលដែលបងប្អូនដាក់លេខទូរស័ព្ទបងប្អូនវានឹងត្រូវការកូដអញ្ចឹងបងប្អូនបញ្ជូនកូដនេះឲ្យទៅកាន់ម្ចាស់ដើមដាក់ចូលទៅគាត់នឹង confirm មកខ្លាយជារបស់យើងហើយ email នេះបាទតែប៉ុណ្្នឹងទេហើយកងក្រោយគឺបដូរ password អញ្ចឹងខ្លាយជារបស់យើងពេញលេញលក្ខណៈតែម្ដងបាទអរគុណច្រើនអញ្ចឹងវីដេអូក្រោយខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការទិញ channel គេតើយើងត្រូវការផ្លាស់ប្ដូរអ្វីខ្លះនៅក្នុង email បាទអរគុណច្រើនបាយបាយ